ចាអញ្ចឹងបន្ទាប់ពីកូនទាំងអស់គ្នាបានសិក្សាខ្លឹមសារមេរៀនជាមួយអ្នកគ្រូរួចរាល់ហើយដើម្បីឲ្យកាន់តែច្បាស់អ្នកគ្រូក៏មានពាក្យគន្លឹះមួយចំនួនលើកយកមកបង្ហាញកូនទាំងអស់គ្នាចាអញ្ចឹងកូនទាំងអស់គ្នាក៏លេខមកពាក្យកន្លឹះរបស់យើងអញ្ចឹងថ្ងៃនេះយើងសិក្សាពាក្យកន្លឹះចំនួនប៉ុន្មានកូនចាល្អគឺសិក្សាចំនួន5ចាអញ្ចឹងសូមកូនទាំងអស់គ្នាយកចិត្តទុកដាក់និងអានពាក្យកន្លឹះជាមួយអ្នកគ្រូទាំងអស់គ្នាចាពាក្យកន្លឹះពាក្យទី1វិធីមានថ្នាក់ពាក្យជានាមមានន័យថារបៀបឧទាហរណ៍វិធីបោកនិងវិធីដកប្រភេទពាក្យទី2លំហាត់មានថ្នាក់ពាក្យជានាមមានន័យថាបញ្ហាត្រូវដោះស្រាយឧទាហរណ៍អ្នកគ្រូឲ្យសិស្សធ្វើលំហាត់ចាពាក្យទី3គឺពាក្យចំនួនមានថ្នាក់ពាក្យជានាមមានន័យថាប្រមាណរាប់ឃើញឧទាហរណ៍សួរមីមានប៊ិចចំនួន5ដើមពាក្យទី4រួមមានថ្នាក់ពាក្យជាកិរិយាសព្ទមានន័យថាផ្សំបញ្ចូលឧទាហរណ៍យើងរួមគ្នាសម្អាតបន្ទប់រៀនពាក្យទី5គុណថ្នាក់ពាក្យជាកិរិយាសព្ទមានន័យថាធ្វើឲ្យកើនចំនួនឧទាហរណ៍សិស្សកំពុងធ្វើលេខគុណចាអញ្ចឹងបន្ទាប់ពីកូនទាំងអស់គ្នាបានសិក្សាពាក្យកន្លឹះមួយចំនួនជាមួយនឹងអ្នកគ្រូរួចហើយអ្នកគ្រូក៏មានជាលំហាត់អនុវត្តដើម្បីពង្រឹងសមត្ថភាពរបស់កូនទាំងអស់គ្នាចាអញ្ចឹងសូមកូនទាំងអស់គ្នាលើកសៀវភៅលំហាត់មកហើយចាប់ផ្ដើមធ្វើលំហាត់ជាមួយនឹងអ្នកគ្រូទាំងអស់គ្នាណាចាតោះអញ្ចឹងកូនទាំងអស់គ្នាមកអនុវត្តលំហាត់ជាមួយនឹងអ្នកគ្រូទាំងអស់គ្នាណាចាអញ្ចឹងលំហាត់របស់យើងគេឲ្យរកភាគបែងរួមនៃប្រភេទខាងក្រោមចាអញ្ចឹងមុននឹងបន្ទាប់ពីយើងបានសិក្សាមេរៀនមិញហ្នឹងយើងនិយាយថាដើម្បីរកភាគបែងរួមនៃប្រភេទណាមួយគឺយើងត្រូវយកភាគបែងនៃប្រភេទទាំងនោះគុណគ្នាចាអញ្ចឹងលំហាត់ករបស់យើងមានប្រភេទចំនួនប៉ុន្មានកូនចាគឺមានប្រភេទចំនួន3ប្រភេទទី1មានតម្លៃ3នៅលើ5ប្រភេទទី2 1នៅលើ9ប្រភេទទី3 1នៅលើ2ចាតោះអញ្ចឹងយើងចាប់ដើមបំបែកប្រភេទទី1របស់យើងគឺ3នៅលើ5ចាអញ្ចឹង3នៅលើ5នេះយើងដាក់3នៅលើ5ដដែលហើយយើងចាប់ដើមគុណជាមួយនឹងភាគបែងនៃប្រភេទទី2និងភាគបែងនៃប្រភេទទី3ចាអញ្ចឹងភាគបែងនៃប្រភេទទី2របស់យើងមានតម្លៃ9ភាគបែងនៃប្រភេទទី2របស់យើងគឺមានតម្លៃ2ចាអញ្ចឹងកាលណាភាគបែងគុណនឹងចំនួន9និង2ភាគយករបស់យើងក៏ត្រូវគុណនឹង9និង12ដូចគ្នាដែរចាអញ្ចឹងយើងចាប់ផ្ដើមគុណភាគយកមក3គុណឲ្យ9គុណឲ្យ2ស្មើនឹងតម្លៃ54 5គុណឲ្យ9គុណឲ្យ2ស្មើនឹង90ចាអញ្ចឹងប្រភេទ3នៅលើ5ស្មើនឹង54នៅលើ90ចាបន្តមកទៀតយើងធ្វើការបំបែកប្រភេទទី2វិញម្ដងប្រភេទទី2របស់យើងមានតម្លៃ1នៅលើ9ចាអញ្ចឹងយើងដាក់សញ្ញាស្មើមកហើយយើងដាក់តម្លៃ1នៅលើ9នៅដដែលយើងគុណនឹងភាគបែងនៃប្រភេទទី1គឺមានតម្លៃ5គុណនឹងភាគបែងនៃប្រភេទទី2មានតម្លៃ2ចាភាគយករបស់យើងក៏គុណដូចនឹងភាគបែងដែរចាអញ្ចឹងយើងចាប់ផ្ដើមគុណភាគយកមក1គុណឲ្យ5គុណឲ្យ2ស្មើ10ភាគបែងរបស់យើង9គុណឲ្យ5គុណឲ្យ2ស្មើនឹង90ចាអញ្ចឹងប្រភេទ1នៅលើ9ស្មើនឹង10នៅលើ90ចាចូលដល់ប្រភេទទី3វិញម្ដងគឺ1នៅលើ2ចាអញ្ចឹងយើងដាក់សញ្ញាស្មើ1នៅលើ2នៅដដែលគុណនឹងភាគបែងនៃប្រភេទទី2គឺ9គុណភាគបែងនៃប្រភេទទី1គឺ5ចាអញ្ចឹង1គុណឲ្យ9គុណឲ្យ5ស្មើ45ភាគបែងរបស់យើង2គុណឲ្យ9គុណឲ្យ5ស្មើនឹង90ចាអញ្ចឹងបន្ទាប់ពីយើងបានធ្វើការបំបែកប្រភេទនីមួយរួចហើយយើងសង្កេតឃើញថាភាគបែងរបស់យើងគឺមានតម្លៃ
miên đầm lấy đôi kia rư có miên đầm lấy chà miên đầm lấy smile kia chẳng đôi ní phía bay rùm này pro phía bay nở lửa pram muối phía pram bốn nâng muối phía phí cứ cài sập chà lớn dương cho đo lùng hạt kho bình mà đó lùng hạt khó cứ dương sạc xa tài pi pro phía ti muối miên đầm lấy pi nở lửa bốn nâng pro phía ti pi miên đầm lấy bay nở lửa đọp chàng chắc dương chập đam bồng bay máu bồng bay pro phía ti muối bỏ dương cứ pi nở lửa buồn chắc dương nạ sành nhà smá pi nở lửa buồn nơi đầu đá còn phía bay này pro phía ti pi chắc phía bay này pro phía ti pi bỏ dương cứ miên đầm lấy smá nâng đọp chàng hai phía dọc bỏ dương có con nâng đầm lấy đọp đôi kia chắc phía dọc pi con này đọp smá nâng một hơi buồn con này đọp smá nâng xài sập chả bắt top pi bầm bayประเภทទី1បានហើយយើងធ្វើការបំបែកប្រភេទទី2វិញម្ដងដែលគុណភាគបែកនៃប្រភេទទី1និងប្រភេទទី2អញ្ចឹង3នៅលើ10នៅដដែលគុណឲ្យភាគបែកនៃប្រភេទទី1គឺ4ចាអញ្ចឹងយើងគុណភាគយករបស់យើងនឹងចំនួន4ដូចគ្នាអញ្ចឹងភាគយក3គុណឲ្យ4ស្មើនឹង12 10គុណឲ្យ4ស្មើនឹង40ចាអញ្ចឹងដូចនេះភាគបាញ់រួមនៃប្រភេទ2នៅលើ4និង3នៅលើ10គឺ40ចាអញ្ចឹងបន្ទាប់ពីកូនទាំងអស់គ្នាបានអនុវត្តលំហាត់ជាមួយនឹងអ្នកគ្រូរួចរាល់ហើយអ្នកគ្រូសង្ឃឹមថាកូនទាំងអស់គ្នានឹងបានយល់កាន់តែច្បាស់នៃខ្លឹមសារមេរៀនរបស់យើងសម្រាប់ថ្ងៃនេះចាអញ្ចឹងអ្នកគ្រូក៏មានកិច្ចការផ្ទះដាក់ជូនកូនទាំងអស់គ្នាសម្រាប់ថ្ងៃនេះផងដែរចាអញ្ចឹងកូនទាំងអស់គ្នាមកអានកិច្ចការផ្ទះជាមួយនឹងអ្នកគ្រូទាំងអស់គ្នាណាកិច្ចការផ្ទះរកភាគបែងរួមនៃប្រភេទខាងក្រោមក៏1ភាគ2និង1ភាគ3ខ2ភាគ3និង4ភាគ5ក៏3ភាគ5និង6ភាគ7ខ4ភាគ8និង5ភាគ9ង5នៅលើ21និង15នៅលើ52ចាអញ្ចឹងបន្ទាប់ពីកូនទាំងអស់គ្នាបានសិក្សាខ្លឹមសារមេរៀននិងធ្វើលំហាត់អនុវត្តជាមួយនឹងអ្នកគ្រូរួចមកហើយអ្នកគ្រូសង្ឃឹមថាកូនទាំងអស់គ្នាប្រកាសជាអាចធ្វើកិច្ចការផ្ទះបានត្រឹមត្រូវគ្រប់គ្នាចាអញ្ចឹងជាចុងក្រោយអ្នកគ្រូក៏មានពាក្យពេចន៍មួយចំនួនផ្ដាំផ្ញើទៅកូនទាំងអស់គ្នាកុំភ្លេចខំប្រឹងរៀនទាំងអស់គ្នាហើយនឹងចេះធ្វើអនាម័យខ្លួនប្រាណដោយលាងដៃឲ្យបានញឹកញាប់ដើម្បីជៀសផុតពីជំងឺផ្សេងចាសូមអរគុណ